រឿងសត្វក្អែកមិនពេញចិត្តនឹងពណ៌សម្បុរខ្លួនឯងថ្ងៃមួយសត្វក្អែកកើតទុក្ខមិនសុខចិត្តដោយសម្បុរខ្លួនឯងខ្មៅហើយមនុស្សមិនពេញចិត្តហើយទាំងដេញបាញ់ទៀតក៏លេងទៅមើលសត្វកងានគេមានពណ៌សម្បុរស្អាតពិសេសពណ៌សស្អាតហើយមនុស្សជឿចិត្តហើយថែមទាំងចិញ្ចឹមថែមទៀតក៏មានគំនិតថាចង់បានពណ៌សម្បុរសក៏បានហៅទៅសព្វកាន់សំណាក់របស់តែបប្រតិបត្តិពណ៌ដែលគិតថាក្រែងតែបោះអាចមានរិទ្ធធ្វើឲ្យខ្លួនឯងមានសម្បុរសដោយសត្វកងានពេលដល់សំណាក់របស់ក៏តែបោះបានឲ្យទៅសួរសត្វកងានថាតើសត្វកងាននោះមានសក្តីពេញចិត្តឬក៏ការរស់នៅនឹងសុខចិត្តយ៉ាងណាសត្វក្អែកក៏បានទៅកន្លែងសំណាក់សត្វកងានក៏បានសួរថាបងសត្វកងានថាបងមានសក្តីសុខខ្លាំងប៉ុណ្ណាទៅបើពណ៌សម្បុរបងស្អាតអញ្ចឹងហើយថែមទាំងមនុស្សស្រឡាញ់ចូលចិត្តមិនដូចជាខ្ញុំទេខ្ញុំមានពណ៌សម្បុរខ្មៅមិនជាទីស្រឡាញ់ចូលចិត្តរបស់មនុស្សផងទាំងឡាយទេសត្វកងានក៏បាននិយាយថាខ្ញុំមិនមែនជាសត្វដែលស្អាតដោយតែបងគិតនោះទេមានសត្វផ្សេងដែលស្អាតជាងខ្ញុំទៅទៀតគឺសត្វផ្សេងពេលនោះក៏សត្វក្អែកបានទៅកាន់សត្វសំណាក់សត្វផ្សេងក៏ឃើញថាសត្វផ្សេងមានពណ៌ដ៏ច្រើនមានអស់ទៅ3ទៅ4ពណ៌ដូច្នេះហើយក៏កាន់តែគិតថានេះសត្វផ្សេងនេះពិតជាមានសេចក្តីសុខខ្លាំងជាងសត្វងានទៅទៀតពីព្រោះតែមានពណ៌សម្បុរស្អាតជាងពេលនោះក៏សត្វផ្សេងបានលើកឡើងថាខ្ញុំមិនមែនជាសត្វស្អាតដោយតែបងគិតនោះទេហើយក៏គ្មានសេចក្តីសុខដូចតែបងគិតដែរនៅមានសត្វផ្សេងទៀតដែលស្អាតជាងខ្ញុំបងអាចទៅសួរសត្វកងោកបានតែសត្វកងោកមានភាពស្រស់ស្អាតជាងខ្ញុំច្រើនណាស់មានពណ៌ដល់ទៅ7 8ពណ៌ពេលនោះសត្វក្អែកក៏បានបន្តដំណើរទៅកាន់តាសំណាក់របស់សត្វកងោកដែលជាតំបន់កំសាន្តហៅថាតំបន់ទេសចរដែលមានសត្វកងោកនៅទីនោះគេដាក់ត្រង់ផងដែរពេលទៅដល់បានឃើញមនុស្សជាច្រើនចោមរោមសត្វកងោកបោះចំណីឲ្យសត្វកងោកផតសែលហ្វីជាមួយសត្វកងោកកាន់តែធ្វើឲ្យសត្វក្អែកហ្នឹងគិតថាសត្វកងោកពិតជាមានសេចក្តីសុខខ្លាំងណាស់ពីព្រោះមនុស្សជាច្រើនបានស្រឡាញ់ចូលចិត្តឲ្យថែមទៀតឲ្យចំណីជាច្រើនថែមទៀតផងបើសិនជាអាត្មាអញមានពណ៌សម្បល់ដោយសត្វកងោកមិនដឹងថាមានសេចក្តីសុខយ៉ាងណាទេរងចាំរហូតដល់ភ្ញៀវទេសចរចេញអស់ពីសត្វកងោកពេលនោះសត្វក្អែកក៏បានចូលទៅនិយាយជាមួយនឹងសត្វកងោកបាននិយាយថាបើពិតបងកងោកដ៏ចម្រើនតើបងមានសេចក្តីសុខយ៉ាងណាទៅណោះដែលមានមនុស្សជាច្រើនស្រឡាញ់ជួយចិត្តបងឈូឆរបែបនេះហើយថែមទាំងឲ្យចំណីស្រាប់ស្រាប់ទៅដល់បងមិនដូចជាខ្ញុំទេខ្ញុំមានពណ៌សម្បល់តែមួយមនុស្សមិនជួយចិត្តចំណីអាហារក៏ត្រូវរកដោយខ្លួនឯងពេលនោះសត្វកងោកក៏បានឮការសរសើរនិងការត្អូញត្អែតូចចិត្តក៏បានលើកឡើងថាមរៀងបងក្អែកដ៏ចម្រើនមិនមែនដូចជាអ្វីដែលបងឃើញនិងអ្វីដែលបងគិតទេតាមពិតទៅជីវិតដូចបងគឺជាជីវិតដែលមានសេរីភាពខ្ញុំចង់បានជីវិតដូចបងណាបងដឹងទេដោយសារតែពណ៌សម្បុរដ៏ស្អាតរបស់ខ្ញុំនេះធ្វើឲ្យខ្ញុំជាទីពេញចិត្តរបស់មនុស្សផងទាំងឡាយដែលជាហេតុធ្វើឲ្យខ្ញុំជាប់នៅក្នុងក្រុងនេះខ្ញុំគ្មានឱកាសដើរហើរទៅធ្វើអីដែលខ្លួនចង់ធ្វើទេបងអាចដើរหาគ្រប់ទីកន្លែងបានជាជីវិតដែលមានសេរីភាពបន្ទាប់ពីបានលើសត្វកងោកនិយាយបែបនេះហើយអ្វីទាំងអស់ដែលជាទុកសោករបស់សត្វក្អែកក៏ត្រូវបានរំសាយក្តីស្រមៃដែលខ្លួនចង់ទៅជាសត្វកងោកទៅជាសត្វសេកទៅជាសត្វកងានក៏រលីងអស់ទៅដោយការយល់ថាអ្វីដែលខ្លួនមានគឺពិតជាសំខាន់នៅក្នុងសាច់រឿងនេះចង់ឲ្យបងប្អូនទាំងអស់គ្នាកុំតូចចិត្តនឹងអ្វីដែលខ្លួនមិនមានបែរជាឃើញគេមានស្អាតមានឡានមានផ្ទះ
គេខ្ពស់គេសង្ហាហើយក៏គិតថាគេមានសេចក្តីសុខមិនប្រកបទេបងប្អូនដូចជាក្នុងរឿងសត្វដែលខ្ញុំបានលើកឡើងនេះគឺសត្វតែមានទុករៀងៗខ្លួនដូច្នេះអ្វីដែលយើងត្រូវធ្វើគឺយើងពេញចិត្តនឹងអ្វីយើងមានឪពុកម្ដាយយើងបង្កើតរូបរាងកាយរបស់យើងមានដៃមានជើងមានភ្នែកមានត្រចៀកមានគូក្បាលចូលប្រើប្រាស់ដៃជើងអវយវៈទាំងអស់នេះឲ្យទៅជាប្រយោជន៍បង្កើតទៅជាសមត្ថផលនៅលើលោកនេះអត់មានអ្វីដែលកើតមកដោយឯងឯងទេគឺកើតឡើងដោយការសាងគឺកើតឡើងដោយការពេញចិត្តនៅអ្វីដែលខ្លួនមានកាយឆ្នៃរបស់ដែលខ្លួនមានឲ្យទៅជាប្រយោជន៍នេះទៅជាជីវិតមានន័យសូមអរគុណបាទ